Ok, xong chụp số một con đọc nên chụp như là video là trong năng bằng riêng một vốn ông pi được biếtในการปรับปรับ PowerPoint วิปอนด์ผมមួយបាទឥឡូវយើងបន្តទៅលើមេរៀនរបស់យើងបន្តទៀតនេះគឺមេរៀនទី1នេះគឺយើងបានរៀនរួចរាល់ហើយបាទមេរៀនទី2នេះក៏រួចរាល់ហើយដែរអញ្ចឹងចំពោះបងប្អូនដែលអត់ទាន់បានរៀនមេរៀននេះគឺបងប្អូនអាចចូលទៅ Channel YouTube របស់យើងដោយគ្រាន់តែធ្វើការ Subscribe នៅលើ Channel YouTube របស់យើងបងប្អូននឹងអាចទទួលបាននូវវីដេអូថ្មីៗដែលយើងបានធ្វើការ upload ជារៀងរាល់ថ្ងៃអូខេបាទមេរៀននេះតើទៅនឹង insert បាទកាលពីមេរៀនមុនគឺខ្ញុំបង្ហាញតើទៅនឹង tick box មេរៀនទី4នេះហើយតើទៅនឹង new slide តើទៅនឹងការ table បាទនៅនេះខ្ញុំបង្ហាញតើទៅ table បាទនៅក្នុងចំណុចទី3ខ្ញុំបង្ហាញទៅនឹង picture កាលណាយើង add រូបភាពនេះគឺរូបភាពវាចេញពី online screenshot ហើយទៅនឹងទៅនឹងការ process នៅ smart art ហើយទៅ hyperlink ឥឡូវដើម្បីកុំឲ្យខាតពេកយើងចូលទៅលើមេរៀនយើងទាំងអស់គ្នាបាទទៅ picture នេះខ្ញុំសូមបង្កើត slide នៅកន្លែងនេះមួយដើម្បីបង្ហាញឲ្យបងប្អូនឲ្យស្រួលតែម្ដងយើងចុចនៅលើវាយើង click មកស្ដាំហើយយើងយក new ឬក៏ add នៅ page នៃ slide នេះ layout នេះយើងអាចរើសនៅបានបាទយើងអាចរើសនៅទម្រង់ slide ណាមួយបានអូខេចុចកន្លែងលើនេះអត់សំទោសបាទខ្ញុំកើតនៅ slide ថ្មី new slide មកតទៅទៀតគឺអានេះកន្លែង insert the picture នេះដូចជាខ្ញុំបានបង្ហាញអញ្ចឹងបងប្អូនអាចយករូបភាពចេញពី computer របស់យើងយកមកដាក់បានបងប្អូនគ្រាន់តែចូលកន្លែង insert តបមកចូលកន្លែង insert នេះបាទបងប្អូនចូលកន្លែង insert ហើយយើងយក picture បន្ទាប់ទៀតបងប្អូនជ្រើសរើសរូបភាពដើម្បីយកវាមកធ្វើការ edit បាទឥឡូវខ្ញុំធ្វើការរើសនៅរូបភាពណាមួយពេលរូបភាពនេះតោះមកខ្ញុំធ្វើការពង្រីករូបភាពនេះនេះគឺដើម្បីអាចពង្រីកបង្រួមបានគឺបងប្អូននឹងឃើញនៅទីនេះហើយបាទឃើញនៅទីនេះឃើញនៅសញ្ញាមូលជំនួយនេះអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើរូបភាពនេះហើយបងប្អូនចុច Ctrl C ឲ្យជាប់យើងអាចធ្វើការពង្រីករូបភាពដោយវាមិនបែកនៅលើរូបភាពហ្នឹងបាទអញ្ចឹងបងប្អូនមួយចំនួនដែលគាត់ធ្លាប់ប្រើអាចដឹងតែបងប្អូនមួយចំនួនទៀតគាត់ដឹងទេដូច្នេះបងប្អូនគ្រាន់តែធ្វើតាមយើងបងប្អូនចុចនៅលើរូបភាពបងប្អូនចុច Ctrl C ឲ្យជាប់គឺយើងអាចពង្រីករូបភាពដោយមិនធ្វើឲ្យរូបភាពហ្នឹងបែកនឹងចូលណាបែកនៅរូបភាពនឹងទេតែបើបងប្អូនអត់ចុចទេទាញចុះទាញឡើងគឺរូបភាពនឹងអាចបែកបងប្អូនឃើញអញ្ចឹងយើងទាញចុះទាញឡើងរូបភាពនឹងអាចនឹងបែកបាទទាញបែករូបភាពអញ្ចឹងបើសិនជាយើងចង់ទាញយក logo មកប្រើដូចខ្ញុំបានបង្ហាញអញ្ចឹងខ្ញុំ back វាមកវិញសិនបាទគឺយើងចង់ដាក់នៅខាងចែងខាងនេះមួយអញ្ចឹងមកបាទតបមកកន្លែងនេះគឺពេលដែលយើងចុចនៅលើរូបភាពនេះបងប្អូននឹងឃើញកន្លែងមួយវាដាក់ថា format អូខេទៅដល់ format ហើយកន្លែងនេះគឺ remove background អញ្ចឹងបើសិនជាយើងមានរូបភាពនេះមាន background គឺអាចធ្វើការ remove វាចោលឬ remove background នៅលើរូបភាពនេះអញ្ចឹងពេលយើងចុចនោះវានឹង remove តែរូបភាពនោះវាអត់មាន background ទេអញ្ចឹងខ្ញុំ back វាមកវិញតទៅពីដល់កន្លែងហ្នឹងបងប្អូននឹងឃើញនៅពាក្យកន្លែងថា correction នេះគឺវានឹងឲ្យនៅទម្រង់រូបភាពមួយអាចច្បាស់អាចជាព្រាលទៅលើរូបភាពនេះបើសិនជាបងប្អូនចង់បាននៅលើនេះអូខេអញ្ចឹងវាឲ្យបងប្អូនធ្វើការជ្រើសរើសនេះជ្រើសរើសមកវានឹងផ្លាស់ប្ដូរនៅទម្រង់រូបភាពឧទាហរណ៍រូបភាពយើងអត់សូវច្បាស់យើងអាចច្នៃតាមនឹងដែរបាទជិះទៅលើនេះហើយ color នេះវាឲ្យយើងធ្វើការផ្លាស់ប្ដូរ color នៅលើរូបភាពនេះអញ្ចឹងខ្ញុំទាញវាមកនេះមកបងប្អូនចូលកន្លែង color នេះមកអញ្ចឹងបងប្អូនឃើញយើងផ្លាស់ប្ដូរនៅ color នៅលើនេះអូខេអូខេយើងអាចផ្លាស់ប្ដូរនៅ color ទីនេះបានតមកទៀតកន្លែងនេះគឺតាក់ទងទៅនឹងបាទកន្លែងនេះវាប្រើតាក់ទងនឹងការដាក់រូបភាពឲ្យព្រាលឬក៏ដិតវាពិបាកមើលតាក់ទង effect បាទ effect ហ្នឹងគឺវាមាននៅលើគ្រប់ប្រភេទដូចជាកម្មវិធីកាត់តវីដេអូគឺវាមាន effect មួយអញ្ចឹងពេលបងប្អូនចុចលើវាព្រាលឃើញព្រាលនឹងតាក់ទង effect អញ្ចឹងខ្ញុំ back វាមកវិញបាទអញ្ចឹងខ្ញុំ back វាវិញទៀតអានេះតាក់ទងដាក់ logo សខ្មៅនេះ color អូខេត
តមកដល់កន្លែងហ្នឹងពេលដែលបងប្អូនចុចនៅលើនេះក៏ដែរនៅលើនេះវាមានដូចជានេះអានេះគឺកន្លែងនេះតាក់ទងហ្នឹងដូចជាប្រវត្តិរូបភាពសំទោសវាធ្វើរូបភាពមក original វា reset រូបភាពបាទតែនេះគឺវាមិនសូវជាប្រើប្រមាណទេប៉ុន្តែមកចំណុចនេះគឺបងប្អូនច្រើនប្រើដែរនៅលើនេះគឺយើងសម្រាប់ធ្វើការលេងនៅ style រូបភាពនៅពេលដែលយើងចុចនៅលើហ្នឹងបាទដូចឃើញបងប្អូនឃើញគឺរូបភាពហ្នឹងវានឹងមានទម្រង់ style ឃើញបងប្អូនឃើញមានទម្រង់គឺស្អាតតែម្ដងនៅលើនេះបាទនៅលើនេះយើងអាចរើសនៅប្រភេទឬក៏លេងនៅលក្ខណៈរូបភាពណាមួយទៅដែលវានេះរូបភាពនេះវាលក្ខណៈជះសមោមកក្រោមនេះតែម្ដងបាទចំណុចហ្នឹងគឺបងប្អូនអាចរើសបានពេលយើងយករូបភាពមួយអញ្ចឹងសំបែកមកវាវិញបាទបន្តមកទៀតកន្លែង picture border នេះគឺ picture border តាក់ទងនឹងពណ៌ខ្មៅដាក់ពណ៌ខ្មៅជាមួយរូបភាពបាទយើងរើស color ណាមួយមកអូខេពេលយើងរើស color រូបភាពនេះចាប់ផ្ដើមប្រែប្រួលនៅលើរូបភាពនេះអញ្ចឹងខ្ញុំចូលទៅទីយកនៅរូបភាពមួយទៀតសិនដើម្បីបង្ហាញឲ្យបងប្អូនកាន់តែច្បាស់បាទឥឡូវខ្ញុំចង់ screen នៅលើថត screen មួយសិនបាទ screen បាទ screen រូបភាពនេះតែម្ដងបាទរូបភាពនេះអូខេទៅទៀតដល់កន្លែង screenshot បាទអញ្ចឹងដល់រូបភាពនេះអញ្ចឹងបងប្អូនចូលកន្លែងនេះចុចកន្លែងវា load format យើងយក format border យើងដាក់ជុំវិញពណ៌ខ្មៅហើយខ្ញុំដាក់កម្រាស់វាធំមកអូខេឃើញបងប្អូនឃើញកន្លែងបងប្អូននឹងងាយយល់ហើយ picture effect នេះដូចគ្នា picture effect ហ្នឹងនៅពេលដែលបងប្អូនចុចទៅកន្លែងនេះ picture effect ហ្នឹងលក្ខណៈនេះដូចកន្លែង preset នេះវានឹងបង្ហាញនៅទម្រង់ឲ្យបងប្អូនធ្វើការជ្រើសរើសឃើញបាទទម្រង់នេះបងប្អូនមើលមកវាមានលក្ខណៈទម្រង់ស្អាតតែម្ដងបាទបើសិនជាខ្ញុំដាក់នេះឲ្យកាន់តែក្រាស់ទៅគឺpicture នេះកន្លែងនេះ picture សំបុក picture បាទ picture effect នេះបាទនៅកន្លែងនេះយើងអាចរើសនៅទម្រង់ណាមួយដែលយើងពេញចិត្តបើយើងពេញចិត្តនៅ style ណាមួយនៅលើរូបភាពនេះបងប្អូនអាចរើសមកបាទតាក់ទងនេះអូខេតាក់ទង cloud ហើយតាក់ទងនឹងអានេះគឺយើងអាចប្រើច្រើននៅក្នុងនេះបាទឥឡូវខ្ញុំដាក់បែកនៅរូបភាពនេះសិនចំណុចនេះបងប្អូនអាចคลิกមកស្ដាប់ហើយបងប្អូនយកពាក្យថា format picture ពេលដែល format picture វា load នៅខាងនេះដូចតាក់ទងតែនេះតាក់ទងនឹងការបង្ហាញរូបភាពឲ្យវាលក្ខណៈមានសមោបាទនៅលើនេះតទៅទៀតកន្លែងនេះគឺយើងអាចដាក់នៅភាគរយនៅលើរូបភាពនេះបាទហើយតាក់ទង reflection នេះ reflection លក្ខណៈដូចដាក់កញ្ចក់ឆ្លុះនៅលើរូបភាពហ្នឹងបងប្អូនគាត់ជាយល់ reflection ដែលខ្ញុំធ្វើនេះបាទដូចជាតាក់ទងកញ្ចក់ឆ្លុះនេះបងប្អូនអាចជ្រើសរើសបានតាក់ទង reflection អូខេអញ្ចឹងយើងគុំយកវាខ្លាំងពេកយើងយកតែល្មមបានហើយបាទបន្តមកទៀតសំទោសតទៅទៀតកន្លែងនេះមិញកន្លែងនេះពេលយើង format មកវាមានដូចជា fill មាននៅកន្លែងនេះ fill កន្លែងនេះគឺ effect កន្លែងនេះគឺ picture filling គឺតកតងពណ៌កាប់ដាក់ពណ៌នៅលើរូបភាពនេះពួកបងអូនចុច fill នេះយើង no fill បាទយក color វាបានទៀតបាទហើយយើងអាចអានេះគឺ fill លើរូបភាពនេះដែលវាឲ្យតែហ្នឹងយើងប្រើក្នុង set តែនេះគឺយើងប្រើដោយសារវាយើងមានរូបភាពនៅលើនេះអញ្ចឹងខ្ញុំចុចតម្លាក់អូខេកន្លែងនេះគឺវាមានលក្ខណៈដូចជារូបភាពនេះទៅពិបាកបញ្យល់ជាភាសាខ្មែរបន្តិចពេលបងប្អូនលើរូបភាពមកបងប្អូនឃើញមាននៅទីនេះអញ្ចឹងយើងអាចរើសនៅលក្ខណៈព្រាលចេះបាទយើងអាចរើសកន្លែងsoft add កន្លែង 3D rotation ហ្នឹងគឺសម្រាប់ធ្វើការបង្វិលនៅលើរូបភាពឬក៏ផុសនៅលើរូបភាពនេះឲ្យមានលក្ខណៈផុសបងប្អូនឃើញអញ្ចឹងរូបភាពយើងជ្រើសរើសហើយយើងជ្រើស 3D សំទោស 3D format នេះសម្រាប់ដាក់រូបភាពឲ្យលក្ខណៈផុសហើយកន្លែងនេះបងប្អូនអាចសំទោសកន្លែងនេះបងប្អូនចុចនៅលើវាកន្លែងនេះគឺតាក់ទងនឹងដូចជាកម្រាស់ភាពជ្រៅនៅលើរូបភាពនេះឧទាហរណ៍ខ្ញុំចង់បង្វិលរូបភាពនេះមួយខ្ញុំយក 3D rotation នៅលើវាបាទខ្ញុំយក style វាបង្វិលចេះបាទបន្តមកទៀតខ្ញុំ 3D format ហើយនេះខ្ញុំដាក់សម្រាប់លើនេះ
បាទបងប្អូនឃើញហើយវាលក្ខណៈផុសចេញមកបាទអានេះព្រោះលក្ខណៈបកប្រែទៅវាជំរឿនតែវាដូចជាយើងដាក់ឲ្យកម្រាស់នៅលើរូបភាពនេះដែរអូខេអាហ្នឹងយើងបងប្អូនអាចទស្សនានៅវីដេអូមួយដែលខ្ញុំបង្ហាញពីរបៀបនៃការធ្វើក្របសៀវភៅតាក់ទង CD rotation ហើយតាក់ទងនឹងនេះគឺបងប្អូនអាចជ្រើសរើសនៅ effect នៅលើវាបានព្រាអីយើងរើសតាមហ្នឹងចំណុចហ្នឹងខ្ញុំនឹងធ្វើការបង្ហាញតាក់ទងការធ្វើ slide ជាច្រើនទៀតដែលកន្លែងនេះតាក់ទងនឹងកន្លែងនេះគឺ size នេះយើងអាចដាក់កម្រាស់បាទដាក់ទំហំនៅលើរូបភាពរបស់យើងបានបាទនៅលើនេះ size នៅលើនេះដូចគ្នានេះតាក់ទងកម្ពស់ហើយនេះតាក់ទងប្រវែងបដោយបងប្អូនអាចសេរីតាមហ្នឹងតាមអ្វីដែលយើងចង់បាននៅនេះចានេះគឺខ្ញុំបង្ហាញទ្រុសទេសម្រាប់បងប្អូនដែលគាត់ធ្វើតាក់ទងអត់ផ្នែកហ្នឹងបងប្អូនអាចរាវស្រាវជ្រាវបន្ថែមអានេះគ្រាន់តែខ្ញុំបង្ហាញដើម្បីជាចំណុចមួយឲ្យបងប្អូនមានគោលដៅមួយដើម្បីទៅធ្វើវាចាពេលដែលបងប្អូនចុចលើវាគឺវាមាន format នៅទីនេះបាទមួយទៀតតាក់ទងទៅនឹងនេះតាក់ទងទៅនឹងការប្រើប្រាស់នៅ picture border នេះគឺបងប្អូនយល់ហើយនេះក៏ដូចគ្នាអានេះក៏ picture layout នេះគឺតាក់ទងអានេះ picture layout នេះគឺតាក់ទងទៅនឹងចំណុចមួយនៅក្នុង Smart Art ខ្ញុំនឹងបង្ហាញបងប្អូនបាទកន្លែង format តទៅទៀតតាក់ទងទៅពួកនេះតាក់ទង braille តាក់ទង braille តាក់ទងសំដៅ print បាទហើយតាក់ទងទៅនឹងដូចជាតាក់ទងទៅនឹងនេះវាមានប្រយោជន៍ខ្លះអញ្ចឹងឧទាហរណ៍ទៅពេលនៅលើរូបភាពនេះខ្ញុំបង្ហាញរូបភាពនេះតែម្ដងមកតែនេះខ្ញុំមានពីររូបភាពនៅពេលដែលខ្ញុំអស់រូបភាពនេះដាក់ទៅវារូបភាពនេះបែរជានៅខាងក្រោមលើរូបភាពនេះអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យរូបភាពនេះនៅខាងលើខ្ញុំបង្ហាញតាក់ទងប្រើពីនេះអញ្ចឹងបងប្អូនគ្រាន់តែ select នៅលើវាបងប្អូននឹងឃើញនៅមកស្ដាំហើយ price from បងប្អូនឃើញខ្ញុំ back មកវិញបាទឬក៏វាមាន send to back អានេះ send to back ឧទាហរណ៍យើងចុចនៅលើរូបភាពនេះអាកន្លែងអានេះ file to from នេះបើយើងចុចនៅលើវាយើងអាចចាប់ទីរូបភាពនៅខាងក្រៅវានៅខាងមុខតែនេះបើសិនយើងចុចនៅលើវាយើងឲ្យវាចង់វានៅខាងក្រៅវិញគឺ send to back នេះយើង send to back ឃើញអញ្ចឹងបើសិនជាឲ្យនេះនៅផ្នែកខាងក្រោយតែម្ដងយើងយកអានេះទៅអូខេ send to back នៅលើវាចំណុច2នេះគឺបងប្អូននឹងយល់ជាក់ជាមិនខានមួយទៀតតាក់ទងនឹង crop ហ្នឹងគឺសម្រាប់ធ្វើការកាត់នៅលើរូបភាពនេះ crop នេះគឺសម្រាប់កាត់នៅលើរូបភាពចំណុចនេះក៏សំខាន់ដែរសម្រាប់បងប្អូនមួយចំនួនដូចខ្ញុំចង់កាត់រូបភាពនេះចេញខាងលើខាងក្រោមនេះអញ្ចឹងខ្ញុំ select លើវាខ្ញុំយកពី crop នៅពេលដែលបងប្អូនយកពី crop វានឹងឃើញនេះនឹងឃើញសញ្ញាជុំវិញនេះបើសិនជាយើងចាត់ទាញចេះគឺវា crop ចឹងអូខេខ្ញុំបលែងវា crop បែបនេះតែម្ដងអញ្ចឹងដូចគ្នាឬក៏យើងលក្ខណៈយើងកាត់ crop ពីខាងស្ដាំទៅខាងឆ្វេងហើយកាត់ crop ពីខាងក្រោមទៅលើអូខេយើងអាចកាត់របៀបហ្នឹងក៏បាន crop នៅលើរូបភាពហើយយើងចុចនៅលើ slide មកវានឹងធ្វើការ crop ឲ្យយើងយ៉ាងស្រស់ស្អាតតែម្ដងមួយទៀតនៅក្នុង crop នេះដដែលពេលបងប្អូនចុចលើ crop ហ្នឹងវាឲ្យយើងអាចជ្រើសរើសនៅរូបភាពណាមួយដើម្បីធ្វើការកាត់នៅលើវាឧទាហរណ៍យើងកាត់ចង់កាត់ជារូបបែបនេះយើងគ្រាន់តែចុចនៅលើវានឹង crop ឲ្យយើងតែម្ដងបងប្អូនឃើញទេអញ្ចឹងវាមាន style ស្អាតដែរនៅពេលដែលបងប្អូនធ្វើការ design ឬក៏ថាកាប់នៅរូបភាពអ្វីមួយគឺវានឹង crop ឲ្យយើងស្អាតទម្រង់បែបនេះតែម្ដងនៅពេលដែលយើងធ្វើ slide ឬក៏យើង design នៅអ្វីមួយគឺចំណុចទាំងអស់នោះសិតតែសឹងតែយកមកប្រើតែម្ដងបាទតមកទៀតគឺកន្លែងនេះគឺខ្ញុំមិនចាំបាច់បង្ហាញទេតាក់ទងនៅនេះដាក់ប្រវែងនៅលើរូបភាពនេះអូខេប្រវែងកម្ពស់នេះកម្ពស់ហើយនេះប្រវែងបដោយនេះគឺបងប្អូននឹងយល់ដូចខ្ញុំបង្ហាញនេះចានេះដាក់ប្រវែងកម្ពស់ហើយនេះប្រវែងបដោយហើយមួយទៀតតាក់ទងទៅនឹងតាក់ទងពេលបងប្អូនចុចនេះមានពាក្យ align left align right align center អូខេខ្ញុំបង្កើតឧទាហរណ៍មួយទៀតចុះនៅលើ slide ថ្មីដើម្បីឲ្យបងប្អូនងាយយល់ពីការប្រើប្រាស់នៅលើ align នេះហើយខ្ញុំក៏បង្ហាញបន្ថែមដែរឧទាហរណ៍ខ្ញុំចូល insert ខ្ញុំយកពាក្យ save មួយខ្ញុំយករូបភាពពីមុខវិធីនេះបាទខ្ញុំចុច control ខ្ញុំកើតនៅរូបភាពពីរូបភាពបាទសន្ទុះខ្ញុំចាក់ទីនេះសិនអូខេខ្ញុំចាក់ចេះបើសិនជារូបភាពនេះវានៅចេះតមកទៀតខ្ញុំ select នៅលើរូបភាពទាំងពីរនេះទាំង3នេះមកបាទតមកខ្ញុំចូលទៅកន្លែង format
format ខ្ញុំឃើញពាក្យមួយវាដាក់ថា align អញ្ចឹង align left នេះគឺវាមកផ្នែកខាងឆ្វេងឧទាហរណ៍បាទវាចាប់ឥឡូវសំទោសដោយសារខ្ញុំឥឡូវខ្ញុំធ្វើសាប់ថ្មីខ្ញុំបែកសាប់ថ្មីអញ្ចឹងបងប្អូនចូល align left នេះគឺវាចាប់មកតម្រឹមរូបភាពទាំងអស់នេះគឺមកផ្នែកខាងឆ្វេងអូខេបងប្អូនឃើញទេអញ្ចឹងខ្ញុំបែកវាមកវិញតមកពាក្យ align វាមាន align center គឺវាដាក់នៅផ្នែកកណ្ដាលតែម្ដងបងប្អូនឃើញទេវាចាប់មកផ្នែកកណ្ដាលរូបភាពគឺនៅកណ្ដាលតែម្ដងខ្ញុំធ្វើការ back វាមកវិញមួយទៀតតាក់ទងទៅនឹង line right គឺវាតម្រឹមផ្នែកខាងស្ដាំនេះអញ្ចឹងវាចាប់ទាញរូបមកខាងឆ្វេងមករូបខាងស្ដាំនេះអញ្ចឹងបងប្អូនរៀននៅ Corel គឺដឹងតែម្ដងតមកទៀតគឺ align តមកខ្ញុំ back វាវិញនោះគឺ align top គឺវាទៅខាងលើគឺស្មើគ្នាមួយជួរខាងលើនេះអញ្ចឹងឧទាហរណ៍ពេលបងប្អូនធ្វើរូបភាពនេះវាអត់ស្មើគ្នាទេអញ្ចឹងយើងឲ្យយករូបភាពហ្នឹងរត់មួយជួរស្មើគ្នាអញ្ចឹងដើម្បីឲ្យធ្វើបានបងប្អូនក៏ select នៅលើវាហើយបងប្អូនយកពាក្យថា align top អូខេមួយទៀត align middle នេះគឺសម្រាប់ធ្វើវាឲ្យរត់ស្មើគ្នាដែរ align middle អូខេនៅផ្នែកកណ្ដាលវាបន្តមកទៀតគឺបាទសំទោសទាញជ្រុលហើយខ្ញុំ select លើវាតមកចូល format ដដែលយើងលើ align ដូចជា align ប៊ូតុងអានេះវាអត់សូវប្រែប្រួលដូចជានេះ distribute horizontal មានន័យថាវាដាក់កម្រិតបន្លោះនេះគឺស្មើគ្នាតែម្ដងអូខេនេះគឺវារង្កិលស្មើគ្នានៅពេលដែលយើងធ្វើទៅលើរូបភាពអ្វីមួយយើងឲ្យចង់បន្លោះនេះស្មើគ្នាបងប្អូនអាចមើលនៅចំណុចហ្នឹងដែលខ្ញុំបានបង្ហាញទាក់ទងទៅនឹងការប្រើប្រាស់ align អូខេ align ហើយ distribute horizontal គឺដូចគ្នាវាបើសិនជាវាឧទាហរណ៍ថាអានេះវាមាន3ចំណែកបងប្អូន select ទៅលើវាបាទ select លើវាបងប្អូនចាប់ទាញវាចុះក្រោមថ្ងៃនេះខ្ញុំទាញជ្រុលចុះក្រោមទៀតបាទឥឡូវយើងកិច្ចការរបស់យើងគឺចង់ឲ្យរូបភាពនេះវារត់កម្រិតនេះបន្លោះនេះស្មើគ្នាហើយនេះគឺស្មើគ្នាដូចគ្នាឥឡូវយើង select នៅលើរូបភាពទាំងអស់បាទតោះយើងចាប់ប្រើប្រាស់ align តោះយើងរើ align នេះយកនេះមួយបាទយកនេះមកតោះមកគឺរត់ត្រូវទេសំទោសអញ្ចឹងយើងរើទៅទៀតនិយាយនេះសិនបាទដោយសារហេតុអីបានវារត់អញ្ចឹងដើម្បីអាចធ្វើបានគឺទី1បងប្អូនត្រូវ select រូបនេះហើយបងប្អូនបង្កើតវាទៅជាក្រុមមួយអញ្ចឹងចំណុចនេះក៏សំខាន់ដែរបាទដោយសារតែវារូបភាពវាផ្សេងគ្នាដូច្នេះវាពិបាកធ្វើឲ្យវារត់ដូចគ្នាណាអញ្ចឹងបងប្អូនคลิกមកស្ដាំហើយបងប្អូនយកពាក្យក្រុមនៅលើវាអញ្ចឹងវាទៅជាក្រុមរូបភាពតែមួយអញ្ចឹងคลิกមកស្ដាំខ្ញុំយកពាក្យក្រុមដូចគ្នាបាទយកវាទៅជាក្រុមតែមួយតមកទៀតខ្ញុំយកវាទៅធ្វើជាក្រុមតែមួយអូខេតមកយើងចាប់ផ្ដើម select លើ3នេះហើយយើងមកប្រើប្រាស់ align នេះអញ្ចឹងបានវាអត់រត់រញ៉ៃទេបាទតមកទៀតខ្ញុំយកនេះទៀតតមកខ្ញុំយកនេះគឺសំទោស line middle ខ្ញុំ back វាមួយសិនបាទតមកខ្ញុំយកវាអានេះគឺទីត្រឹមត្រូវហើយ line top ខាងលើអញ្ចឹងអានេះបាទចាំមើលអានេះ center អូខេ align center គឺវាចង់កណ្ដាលនេះទេម្ដងបាទតមកទៀតបងប្អូនអាច select លើរូបភាពហើយយើងដាក់វានៅទីនេះអញ្ចឹងយើងអាចបង្កើតរូបភាពហ្នឹងទៅជាក្រុមតែមួយទៀតបាទក្រុមតែមួយទៅគឺរូបភាពនេះគឺជារូបភាពតែមួយបាទពេលយើងចុចយើងអាចចាប់ទាញវាអត់ផ្លាស់ប្ដូរនៅទម្រង់រូបភាពនេះទេតែបើបងប្អូនចង់បបែកវាជារូបភាពវិញបងប្អូនคลิกលើវាហើយយើងយកពាក្យថាគ្រប់ហើយបងប្អូនយកពាក្យថា uncrop ទៅគឺវានឹងបបែករូបភាពនឹងចេញមកវិញហើយបាទចំណុចនេះគឺជាចំណុចសំខាន់មួយដែលបងប្អូនគួរស្វែងយល់បន្ថែមដែរទាក់ទងនឹងការ picture មួយទៀតទាក់ទងនឹងការ picture online យើងភ្ជាប់ជាមួយអ៊ីនធឺណិតទៅយើងអាចទាញយក picture បានហើយទាក់ទង screenshot នេះគឺសម្រាប់ធ្វើការថតនៅ screen នៃ computer របស់យើងហើយ photo album នេះគឺទាក់ទងការយករូបភាពច្រើនមកដាក់ដែលយើងមិនសូវការប្រើបងប្អូនប្រើតែ picture នេះបានហើយនឹង screenshot នេះឥឡូវខ្ញុំបង្ហាញពីការប្រើប្រាស់ screenshot នៅពេលដែលបងប្អូនចុចលើ screenshot បងប្អូនអាចយកពាក្យថា screen clipping មានន័យយើងចុចលើ screen មកហើយតទៅទៀតបងប្អូនអាច select នៅទីនេះមួយអូខេចុច select នៅទីមកគឺវានឹងធ្វើការថតនៅ screen នឹងចាក់ជាម្ខាងបងប្អូនឃើញ
chẳng những phải một tiết cho insert nhưng cho screenshot hay nhưng giờ ta screen clipping ok nó ôn cho bạn đi các bạn đã hay nhom ở sân tốc không sao mấy tỏ máu về bên máy chặt off về máu và viên đừng thọt screen nàyนี่คือชีวิตเพียบได้ยังบานถอดมานี่นั่งยืนปลาเวียประยาวจังมาสันยืนจองผู้การถอดในสกรีนคอมพิวเตอร์นี่บาดจนเลยนั่นคือชมสมประจอบเป็นนั่งให้บอกโอนึงไอจุกคะแนนในเมรินงูติดในขนมเมรินอินเซอร์นี่แต่บาดแล้วยังลบไปซ้ำเราจนเลยทีมงานใช่ป่ะmỗiยืนเตะเติมกันนั่งการปรับปราในfeature online និង screenshot បាទចំណុចបន្តបន្ទាប់គឺខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងទៅនឹងការប្រើប្រាស់នៅ Save Smart Art Chart ដើម្បីធ្វើការផ្សេងៗបាទអរគុណចំពោះបងប្អូនដែលតាមដានទស្សនាវីដេអូនេះសូមធ្វើការ like subscribe ដើម្បីអាចទស្សនានៅវីដេអូផ្សេងទៀត